ជាកិច្ចបន្តបន្ទាប់ចោអំពីកិច្ចរីនាមសម័យម្ចាស់ជាធានាទៅប៉ណៃបំនៅក្នុងឱកាសពេលនេះក៏សូមគោរពអញ្ជើញលោកជំទាវឯកតំទាំងអស់ជាពិសេសលោកតាលោកយាយបែមកមកខាងពុទ្ធរូបខាងណាខាងលិចទៀនដើម្បីនឹងធ្វើកិច្ចនមស្ការនៅក្នុងកុសលាគុណនេះបារម្ភទៅចាស់ខាងតាតាមាន 5 ខែ 5 ឆ្នាំ 2565 ឆ្នាំរកានៅប្រសាទពុទ្ធសករាជ 2567 ត្រូវនឹងថ្ងៃទី 20 ខែមករាឆ្នាំ 2017នេះវេលាឱកាសនេះប្រកាសរណាប្រគុណម្ចាស់ជាទានាទៅប្តីបុណ្យរួមនិងលោកអាយ្យតំលោកជំទាវលោកប្រុសលោកស្រីទាំងអស់គ្រប់រូបដែលមានសទ្ធាអញ្ជើញមក បានបំពេញបុណ្យការមហាសាមគ្គីនេះឱកាសពេលនេះជាពេលវេលានិងប្រកបធ្វើកិច្ចនមស្ការចំពោះគុណប្រតនត្រ័យមុននឹងនមស្ការយើងខ្ញុំក៏សូមការអនុញ្ញាតអំពីអស់លោកអ្នកថែរក្សាទីទឹកដីជ័យមង្គលវត្តបទុមបតីទាំង 8 ទិសមានទិសបួរអាគ្នេយ៍តសិននិរតី៥ជាន់ នៃព្រះរាជាណាចក្រកម្ពុជាក៏សូមលោកជាងមូលមកសន្ធិនៅកុសលាគុណនេះឱកាសពេលនេះម្យ៉ាងម្យ៉ាងទៀតក៏សូមគោរពអញ្ជើញដល់បុព្វការីជួនមេត្តាបៃតាចលូនជីតាមាកងចាក់ចែសាក់ទាទីអីបែកៅកងសៅឯនអំអឹមសឹមស្មារតីមុនខ្មោចក្រៃមករយជាន់មួយពាន់ជួរមួយពាន់អមរូតតាទូតយាយទូតតាលាយលាដំណងគ្នាស្លាប់បាត់អស់ទៅហើយ នៅខាងក្រៅក្រុមគ្រួសារសាច់ញាតិតាមបំពេញបុណ្យការមហាសាមគ្គីនេះឱកាសថ្ងៃនេះក៏សូមគោរពអញ្ជើញដល់លោកអ្នកដ៏មានគុណមកបដិស្ថាននៅក្នុងកុសលាគុណដើម្បីនឹងអនុមោទនាបុណ្យកុសលអំពីក្រុមគ្រួសារនេះឱកាសពេលនេះបើបានអនុមោទនាហើយក៏សូមឲ្យរួចចាក់ផុតទុកទាំងពួងក៏សូមគោរពអញ្ជើញគុណមេត្តា មកពងអំពីខាងមកសូមអញ្ជើញគុណឪពុកមកពងអំពីខាងខ្នងសូមអញ្ជើញគុណបងមកពងអំពីខាងស្ដាំសូមអញ្ជើញគុណយត្តិការទាំង 5 មកពងអំពីខាងឆ្វេងជួយកាន់ខ្នងរងមុខការពារមានទាំង 8 ផ្លូវសត្រូវទាំង 8 ទិសសត្រូវមកពីមកក៏សូមឲ្យរំលងសត្រូវមកពីខ្នងក៏សូមឲ្យបងវាជាឆ្ងាយក្តីអន្តរាយទាំងឡាយទាំងពួង
ខ្ញុំអាយដិតតយល់ឃើញដល់អាយចន្តំលោកជំទាវលោកប្រុសលោកស្រីលោកយាយលោកតាបជាពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសុខសប់សប្ការទៅអង្គឧកាសៈពុទ្ធាងរតនាងក្រាមេកាសៈធម្មាងរតនាងក្រាមេកាសៈសង្ឃាងរតនាងក្រាមេកាសៈខ្ញុំបកវណ្ណា សូមទានរតនាគុណព្រះទាំងប្រាំប្រអង្គប្រកបកសន្ធោប្រកោនាគមនោប្រកាសសពោព្រះសមណគោតំព្រះសិហាមេត្រីយោបញ្ចពុទ្ធាងអរតនាងក្រាមេកាសៈខ្ញុំបកករណាសូមទានរតនាគុណប្រធមទាំង8ម៉ឺន4000បឋមខណ្ឌត្រៃ3ដក ទាំងបីប្រសូតព្រះវិន័យព្រះអភិធម្មបណ្ឌិតបណ្ឌលកតរៈធម៌9គុណមគ្គផលសរទានសូមយាងមកជាទីពឹងឧកាសៈខ្ញុំបកករណាសូមទានរតនាគុណព្រះអរិយសង្ឃមានព្រះមហាអញ្ញកម្មតញ្ញទេព្រះអក្យសាវៈព្រះអសិទ្ធិសាវៈព្រះបកតិសាវៈព្រះមហន្តាខេណាស្របចំហត់នៅគុណគ្រូព្រះឧបជា គុណគ្រូព្រះកម្មវិជាគុណគ្រូអនុសាសន៍វណ្ណាចារទស្សវរមីតាំងបាប់សូមយាងមូលមកសັບគ្រប់គួងលើអសនាខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំនមស្ការបូជានិងគ្រឿងសក្ការៈក្នុងការលើនេះឯងហងពុទ្ធបូជាមហាតេជោធម្មបូជាមហាបញ្ញាសង្ឃបូជាមហាធននាងកុសលចេតនានាង ยะ
ប្រាថ្នាហងអនុមោទនា